ចំពោះត្រង់ចំណុចស្តុកបាច់នេះផងដែរលោកគ្រូអ្នកគ្រូអាចវាយឈ្មោះឱសថដើម្បីស្វែងរកចំនួនស្តុកនិងថ្ងៃជិតផុតកំណត់របស់ឱសថបានផងដែរលោកគ្រូអ្នកគ្រូអាចកែស្តុកបាច់ចាស់ដែលមានស្រាប់បានយ៉ាងងាយស្រួលនិងលុបស្តុកចាស់បានផងដែរយើងក៏អាចចុច Add ដើម្បីស្វែងរកថ្នាំដែលត្រូវថែមជ្រើសរើសឯកតារង្វាស់របស់ឱសថនិងបំពេញចំនួនថ្នាំដែលត្រូវបន្ថែមក្នុងស្តុកព្រមទាំងបំពេញថ្ងៃផុតកំណត់របស់ឱសថផងដែរត្រង់ចំណុចនេះយើងបំពេញតម្លៃដើមក្នុងមួយកញ្ចប់ហើយត្រង់ Low Stock Alert នេះផងដែរយើងត្រូវបំពេញកម្រិតចំនួនស្តុកទាបដើម្បីជូនដំណឹងនៅពេលស្តុកធ្លាក់ដល់ឬក្រោមចំនួននេះឬអាចទុកទទេដើម្បីប្រើចំនួនលំនាំដើមរបស់ឱសថព្រមទាំងជ្រើសរើសឯកតាកម្រិតរបស់ឱសថបន្ទាប់មកចុច Add Stock បាច់រួចជាការស្រេច